្លាត់អើអើយប្រណមលើសិមរិសាបួងសួងទេវតាមានរិទ្ធបារមីប្រទានពន្លឺព្រះពុទ្ធទីពោជ័យប្រទានពន្លឺព្រះពុទ្ធទីពោជ័យថ្វាយព្រះនរមបតីអង្គព្រះខាងរណាមានរិទ្ធចេស្តាអើនៃក្រុងដែនបូរីប្រជាฝ่ายព្រះបរមព្រះរាជនរមបតីฝ่ายព្រះបរមព្រះរាជនរមបតីមានជោគសេរីរុងរឿងខាងខានបានសុខសែនសានអើយថ្លៃថ្លាបបក្រុងដែនកម្ពុជាបានសុខសែនសា